ាត់ជូនមកដល់ស្ថានីយ៍វិទ្យុ ABC ផ្ទាល់តែម្ដងហើយយើងផ្សាយនេះចាផ្សាយជូនទស្សនានេះដើម្បីស្វែងរកសាច់ញាតិរបស់បងអូនស្រីព្រោះដោយសារឥឡូវនេះគឺគាត់អត់មានទីពឹងទៀតទេចាអញ្ចឹងឥឡូវកុំឲ្យខាត់ពេលយើងមកជួបបងអូនស្រីឈ្មោះមីណាអាយុ14ឆ្នាំចាតោះអូនតោះឥឡូវពាក្យមីក្រូនតិចណាស់ណាចា14ឆ្នាំហើយប្រិមិត្តចាតោះសីមីអូននិយាយបន្តិចបានទេថាអូនប្រាប់បងមុនហ្នឹងគឺគាត់ឥឡូវសុំបើតំពន់បន្តិចប្រិមិត្តគឺអបអូនស្រីមីគាត់ថាគាត់ចាក់ចេញពីគ្រួសារហ្នឹងរយៈពេល3ឆ្នាំហើយតែរស់នៅជាមួយមិត្តភ័ក្តិហើយតើនៅមួយមិត្តភ័ក្តិហ្នឹងគឺគាត់ទៅនៅរៀនតែឥឡូវនេះគឺគេលែងឲ្យនៅជាមួយហើយចាអញ្ចឹងឥឡូវបងចង់ដឹងមូលហេតុបន្តិចស្រីមីមិនបានជាអូនចាក់ចេញពីផ្ទះទៅនៅជាមួយមិត្តភ័ក្តិរយៈពេល3ឆ្នាំហ្នឹងភាសាប៉ាវាយហងអត់ធ្វើបាបប៉ាវាយធ្វើបាបចាអឺតែមួយបាទថាចូលចាក់តែគាត់លែងវាយលែងធ្វើបាបខ្ញុំអត់ចូលឥឡូវប៉ាម៉ាក់អូននៅខាងណាដែរចាំហ៎ចានៅភ្នំពេញនៅភ្នំពេញយើងនេះទេចាអឺប៉ាម៉ាក់អូនគាត់ធ្វើការអីដែរអូនអត់ដឹងប៉ាម៉ាក់ធ្វើអីទេចាចុះប៉ាអាសាវាយធ្វើបាបអូនចុះម៉ាក់មានជួយខាត់មានអីហ៎ម៉ាក់គាត់នៅតែលេងគ្នាមួយប៉ាយូរហ៎អញ្ចឹងលេងលះគ្នាអូននៅជាមួយឪពុកចាតែ3ឆ្នាំហ្នឹងខ្ញុំនៅមួយប៉ាហងនៅមួយគេហងខ្ញុំគាត់រហូតដែរនៅអូបានន័យថា3ឆ្នាំហ្នឹងមិនមែននៅជាមួយមិត្តភ័ក្តិសិក្សាទេបានន័យថាជុំកាអូនទៅផ្ទះអូនចាជុំកាទៅផ្ទះមិត្តភ័ក្តិចាហើយមិត្តភ័ក្តិហ្នឹងគេឲ្យនៅដែរចាតែមិនមកទឹកមុនប៉ុន្តែអឹមទៅប៉ាខ្ញុំថាខ្ញុំនៅតែវិទ្យាហើយទៅប៉ាថាមិនខ្វល់ទេគាត់លេងខ្វល់ហើយហើយគាត់ហែងទៅចាស់3 4ដងណាខ្ញុំគាត់រហូតចឹងអញ្ចឹងចាចុះប៉ាអូនឥឡូវគាត់ធ្វើការអីអូនអត់ដឹងទេចាអត់ដឹងទេចាចាំមានបងប្អូនប្រហែលអ្នកមានបងប្អូន4នាក់4នាក់ចា4នាក់ទៀតគាត់អាយុប្រហែលខ្លះអាយុប្រហែលជា15តែម្នាក់ទៀតដូចអត់ដឹងអាយុប៉ុន្មានឈ្មោះអីខ្លះមានដឹងឈ្មោះបងប្អូនអីបងប្អូនតែបងប្អូនអូនបកាទេជាមួយនឹងម៉ាក់អូនធម្មតាណាចាតែម៉ាក់គាត់នៅផ្ទះហងម៉ាក់អូនទៅណាដែរលេងលះហើយមានដឹងទៅនឹងម៉ាក់អីនៅវត្តភ្នំអីនៅវត្តភ្នំផ្ទះគាត់ណាចាតែគាត់ធ្វើស្រីវត្តភ្នំអូចាម៉ាក់ឈ្មោះអីអូនម៉ាក់ឈ្មោះលិនម៉ាក់លិនហើយឥឡូវហ្នឹងគឺអូនចេញពីផ្ទះមិត្តភ័ក្តិហើយផ្ទះខ្លួនឯងក៏អត់នៅចឹងអូនទៅណាខ្លះប្រហែលថ្ងៃដែលចេញពីផ្ទះមិត្តភ័ក្តិលែងឲ្យនៅក្នុងសាលានៅក្នុងសាលារៀនចានៅសាលាណាដែរអូននេះក្រែកមាសក្រែកចាមាសក្រែករមាសក្រែកឬក៏បញ្ញាក្រែកមនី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 ក្រែកនៅភូមិអីដែរអូននៅភ្នំពេញយើងហ៎ចានៅភ្នំពេញយើងទេនៅម្ដុំណាស្ទឹងមានជ័យឬក៏ខណ្ឌដង្កោស្ទឹងមានជ័យអូមនីក្រែកនៅស្ទឹងមានជ័យយើងនេះណាចារៀនថ្នាក់ទីម៉ានអីខ្ញុំចាទី6ថ្នាក់ទី6ហើយចឹងបានន័យថាសាលាបឋមសិក្សាមនីក្រែកចាអឺចុះអឺឥឡូវនេះអូនចេញពីផ្ទះមិត្តភ័ក្តិហើយក៏អត់ទៅផ្ទះប៉ាប្រហែលថ្ងៃហីអត់ទៅផ្ទះប៉ាបានជាចូលមួយខែអត់ទៅផ្ទះប៉ាមួយខែចឹងមិត្តភ័ក្តិទៅឲ្យចេញពីផ្ទះគេមួយអាទិត្យចាហើយអូននៅសាលារហូតចាទៅអេលោកពូកោខ្ញុំគាត់អត់ហ៊ានខ្ញុំនៅអញ្ចឹងតែគាត់អេលោកពូកោមកគាត់លក់ពូកោនៅមុខសាលាចាចាពេលនេះគាត់ទៅហៅ ABC មកយកអីលោកពូកោហ្នឹងបងប្អូនរបស់អូនឬក៏គាត់អ្នកលក់នៅសាលាអ្នកលក់ហើយគាត់ឃើញអូននៅសាលាមួយអាទិត្យហ្នឹងក៏គាត់ផ្ដល់ព័ត៌មានមកខាង ABC មកចាហើយគាត់ក៏យកអូនមក ABC ចាចាព្រោះឃើញអូនអត់ទៅផ្ទះមួយអាទិត្យហើយណោះអត់ដឹងឲ្យខ្លាចអូនជាស្រីផងខ្លាចមានគ្រូថ្នាក់អីចឹងណាចាចាំមួយអាទិត្យហ្នឹងអូនគេងនៅក្នុងថ្នាក់អូគេងនេះណាអាយចោអត់មានលោកគ្រូអ្នកគ្រូអីសួរនាំអូននេះសួរគាត់ថាចាំគាត់នាំទៅ ABC ដែរហ្នឹងចាហើយសំលៀកបំពាក់អីឥឡូវនៅសាលារៀនមែនអរេអស់វាតែមកភ័ក្រខ្ញុំដែរហ្នឹងចឹងចាញ់មកតែខ្លួនឯងចាំទៅផ្ទះ
ចាអូចាប្រហែលជាគ្រូសាខាងមិត្តភ័ក្តិអូនក៏គាត់អាចនឹងមានផលលំបាកណាព្រោះដោយសារគាត់ក៏មានគេហៅថាកូនកូនឯគាត់ត្រូវទំនុកបំរុងអញ្ចឹងមកបន្ថែមអូនមួយទៀតដែលជាអ្នកដតីហ្នឹងអាចវាមានផលលំបាកសម្រាប់គាត់ព្រោះបើស្ដាប់ទៅរយៈពេល3ឆ្នាំមិត្តភ័ក្តិហ្នឹងគឺគ្រូសាហ្នឹងគឺខ្ញុំគិតថាល្អប្រិមិត្តហ្នឹងហើយដែលទទួលឲ្យគាត់នៅជាមួយហើយញ៉ាំបាយញ៉ាំទឹកនៅហ្នឹងទៅរៀនអីគេឲ្យលុយទៀតត្រូវអត់ចាតែតម៉ាំវិញតបអានកន្លះមួយឆ្នាំដែរហ្នឹង2ឆ្នាំទៀតនៅកំពង់ធំបាទ2ឆ្នាំទៀតនៅកំពង់ធំចាអញ្ចឹងនៅមួយមិត្តភក្តិតំបានមួយឆ្នាំហ្នឹងឯងចាពីមុនអូននៅខេត្តកំពង់ធំចាហើយនៅជាមួយណាគេដែរនៅកំពង់នៅមួយគេនៅមួយគេទៀតចាគេណាដែរគេឈ្មោះគាត់ឈ្មោះពូលាក់ពូលាក់ជាបងប្អូនណាអរងអ្នកដតីចាអញ្ចឹងបានន័យថា3ឆ្នាំហ្នឹងអូនដើរទៅនៅជាមួយអ្នកដតីអញ្ចឹងទៅហើយចង់ធ្វើម៉េចមកបំពេញបានរៀនជីឡានមកហ្នឹងហើយធ្វើម៉េចបានរៀនអ្នកណាគេនាំអូនចុះឈ្មោះចូលរៀននៅសាលាភ្នំពេញនេះដំបូងខ្ញុំមកហើយនៅមួយប៉ាចាអញ្ចឹងទៅបងនាំចុះឈ្មោះចូលរៀនទៅខ្ញុំរត់រត់ចេញពីផ្ទះចាប៉ាសាវៃធ្វើបាបអរេក៏ឈប់វាយតែខ្ញុំនៅតែរត់ខ្ញុំមានអារម្មណ៍ថាខ្លាចនៅតែខ្លាចតែមុននឹងអូនប្រាប់បងថាប៉ាសាវៃអញ្ចឹងបានន័យថាប៉ាឈប់វាយក៏អូននៅតែចង់ចេញពីផ្ទះទៀតក៏នៅវាយតែពីអាយុនៅ9ឆ្នាំអូយតាំងពី9ឆ្នាំណោះតែមកហូតដល់អូនអាយុ10ឆ្នាំជាងនេះក៏ដែរប្រើអំពើក្នុងសាលាអូនទេអញ្ចឹងឥឡូវអាចសាក់លបងទៅផ្ទះទេព្រោះអូនអត់មានកន្លែងនៅទេណាអត់ទៅឥឡូវមានលេខប៉ាឯងឲ្យបងបាននេះមានលេខទូរស័ព្ទប៉ាឯងអត់មានលេខទូរស័ព្ទប៉ាចុះទូរស័ព្ទមិត្តភ័ក្តិគាត់ថាអត់វាប្រើទូរស័ព្ទមិត្តភ័ក្តិខ្ញុំចុះប៉ាមកមិត្តភ័ក្តិឯងមានទូរស័ព្ទឯងចាំមុននឹងនិយាយប្រាប់ថាមិត្តភ័ក្តិទេប្រាប់ប៉ាថាអូនឯងហត់ចេញពីផ្ទះហ៎ហ្នឹងហើយខ្ញុំចង់និយាយថាដល់ពេលដល់មួយហ្នឹងហត់ចេញពីផ្ទះប្រាប់ទៅប៉ាខ្ញុំហ៎គឺមិនប្រាប់តាមណាប្រាប់ប្អូនហ្នឹងក៏ឈ្មោះពូក្រឹមហ៎ក៏យកទូរស័ព្ទពូក្រឹមទេអ្នកផ្សេងទៀតចាហើយមានលេខប៉ាអូនហើយធ្វើម៉េចគេមានលេខប៉ាអូនបើអូនអត់ប្រាប់គេចាចាំខ្ញុំមកប្រាប់គេប្រហែលជាគេណាក់ស្គាល់ប៉ាមានគេស្គាល់ប៉ាអូនចាចុះឥឡូវនេះតើបើសិនជាអាចអូនមានសាច់ញាតិណាដែលអូនចង់ទៅរស់នៅជាមួយអាចប្រាប់មកខាងបងហើយដល់បងប្រកាសរកគាត់ជូនអូនណាសាច់ញាតិដែលថាអូនស្រឡាញ់អូនចូលចិត្តចង់នៅជាមួយគាត់សុំឲ្យគាត់ជួយចិញ្ចឹមអូនផងដើម្បីអូនបានរៀនអីចឹងណាខាងគ្រូសាខាងប៉ាឬក៏ខាងម៉ាក់ណាអត់មានទេអត់មានទាំងអស់ចាអត់ចង់ទៅមួយចាអត់ចង់ទៅតែម្ដងហើយចង់នៅនឹងចង់នៅស្អីចង់ទៅណាទៅណាដែរប្រាប់បងមើលចង់ទៅចង់ចូលកុមារអញ្ចឹងចង់ចូលចាអង្គការការពារកុមារអីចឹងទៅណោះឬក៏អង្គការកុមារកំព្រាអីជាដើមអញ្ចឹងមកមើលអូនសុំនិយាយគៀកមីក្រូបន្តិចព្រោះលឹកខ្សោយមែនតើណានិយាយតាមមីក្រូតោះនិយាយគៀកបន្តិចអញ្ចឹងឥឡូវនេះអូនចង់ចូលអង្គការតែម្ដងចាដើម្បីបានរៀនសូត្របន្តទៀតចុះអត់ខ្លាចថាទៅអង្គការនឹងហើយអត់ពេញចិត្តណាគេតិចរត់ចេញពីអង្គការទៀតណាអត់ហត់ទេចុះយើងមានឯកសារអីអត់ចុះបើចង់ចូលអង្គការតើតើមានឯកសារមានសម្បត្តិណាសភុគ្រូសាអីចឹងបើគេទាមទារឯកសារអូនមានឯកសារនៅតាមខ្លួនទេអត់មានសិទ្ធិនៅប៉ាសិទ្ធិនៅប៉ាទាំងអស់ចុះអត់អាចតាក់ទងទៅប៉ាដើម្បីឲ្យគាត់យកឯកសារមកឲ្យដើម្បីឲ្យបងជួយនរឯងបានចុះទៅរៀនអង្គការអីចឹងព្រោះបើមិនចេះអត់ឯកសារអញ្ចឹងក៏គេពិបាកទទួលយើងដែរឥឡូវបងអាចប្រកាសរកប៉ាអូនសិនណាហើយបើមិនចេះអូនសម្រាប់ចិត្តអត់ចង់រស់នៅជាមួយប៉ានឹងហើយគឺតម្រូវឲ្យចាស់គឺដើម្បីប្រកាសរកគាត់ដើម្បីឲ្យគាត់ជួយតាក់ទងខាងអង្គការណាមួយដែលអាចឲ្យអូនរស់នៅជាមួយអង្គការវិញអាហ្នឹងមានតែវិធីហ្នឹងឯងប្រិមិត្តព្រោះដោយសារគាត់នៅមានឪពុកទេហើយមួយទៀតសុំសួរបន្តិចប៉ាអូនបើសិនជាជួបគាត់អីគាត់ហៅអូនធម្មតាហៅកូនកូនអីធម្មតាត្រូវឯងតែកូនមួយដែលខ្លាចអត់ចង់ជួបឪពុកណោះចាឥឡូវនេះបងសុំប្រកាសរកឪពុករបស់ប្អូនស្រីមីឈ្មោះពេញអីដែរអូនឈ្មោះពេញពេញអត់ស្គាល់ឈ្មោះប៉ាក់ណៃហ្នឹងអញ្ចឹងទៅរៀនធ្វើម៉េចទៅរៀនបានហើយទៅក្រៅហើយទៅក្រៅហើយទៅរៀនអ្នកគ្រូមានឈ្មោះពេញអូនទេចឹងពេញទៅខ្ញុំដូរឈ្មោះខ្លួនឯងដូរឈ្មោះខ្លួនឯងបានទៀត
អូចាឥឡូវអញ្ចឹងសុំយើងហៅលេខគាត់ទេនៅស្ទឹងមានជ័យនៅស្ទឹងមានជ័យចាព្រោះលេខសារយើងចង់ដឹងថាមានឯកសារអីខ្លះដែលបងស្រីមាននៅសាលាអីជាដើមអញ្ចឹងទៅណាដើម្បីប្រកាសរកពួកគាត់ផងព្រោះនេះសួររឿងឪពុកអីក៏គាត់អត់ដឹងដែរតែដឹងថាលោកឪពុកនៅភ្នំពេញអញ្ចឹងបើសិនជាបងប្រុសចាឬក៏លពូដែលជាឪពុកបងស្រីមីអាយុ14ឆ្នាំចាឈ្មោះថាសៃលីនលីនម៉ាក់លីនចាហ្នឹងហើយដែលជាអតីតភរិយាទេជួយតាក់ទងមកបន្តិចដើម្បីអីចាយើងរៀបចំឯកសារដើម្បីឲ្យបងចាបានទៅរស់នៅនៅអង្គការណាមួយដែលអាចគាំពៀការពៀនិងផ្ដល់ការសិក្សាសម្រាប់បងស្រីព្រោះដោយសារតែគាត់គឺមិនអាចត្រឡប់ទៅផ្ទះវិញទេមូលហេតុគឺគាត់ចាមានចិត្តមួយគឺខ្លាចឪពុកអត់ចង់រស់នៅជាមួយឪពុកតែម្ដងចាប្រិមិត្តយើងមានមតិយោបល់អីអាចខមមិនចាឬក៏អាចទូរស័ព្ទផ្ដល់ជាមតិយោបល់បានព្រោះម៉ាលីគឺសំភារគាត់អស់មកច្រើនហើយណាហើយមូលហេតុគឺគាត់ស្នាក់នៅជាមួយមិត្តភ័ក្តិឥឡូវគ្រូសាមិត្តភ័ក្តិអត់អាចទទួលចាំគាត់បានទៀតទេចាចាអញ្ចឹងហើយគឺមានតែឲ្យគាត់ទៅរកឪពុកម្ដាយវិញតែស្រីមីអត់ព្រមទៅផ្ទះវិញដាច់ចិត្តស្នាក់នៅសាលារហូតដល់ទៅមួយអាទិត្យរហូតដល់អ្នកលក់ដូរនៅសាលានឹងគឺគាត់តាក់ទងមក ABC ហើយគាត់ជូនមក ABC ទៀតចាហើយស្នាក់នៅសាលារយៈពេលមួយអាទិត្យហើយដែលអត់មានគេហៅថាកន្លែងស្នាក់នៅពិតប្រាកដចាចុះបាយទឹកអូនញ៉ាំនៅណាចុះបាត់មានលុយមានអីផងនៅសាលាហ្នឹងអូខូយូអោយយូហ្នឹងគាត់នៅសាលាហ្នឹងហ្មងណាអត់ទេគាត់នៅទៅផ្ទះទៅយប់អញ្ចឹងគាត់យូអោយ10000ជាងចាយមានលោកគ្រូអ្នកគ្រូអោយលុយកាក់អូនដែរអ្នកគ្រូមិនអត់តែទៅប៉ាម៉ាក់អូនអញ្ចឹងគាត់ហៅតែណាតែខ្ញុំអត់ឲ្យហៅអត់ឲ្យគេបន្តិចបើនេះលោកគ្រូអ្នកគ្រូគាត់មានលេខទូរស័ព្ទបងម្នាក់ទៅបងស្រីនិយាយខាងក្រៅមួយប៉ូលីនប្រាប់ថាដឹងថាប៉ានៅណានៅណាទាំងអស់គេស្គាល់ប៉ាទៀតតែគាត់ប្រាប់ថាគាត់ចង់ទៅគេឥឡូវយើងសំខាន់រកប៉ាគាត់ដើម្បីជួយឲ្យបងស្រីបានចូលអង្គការចា៎និយាយតែបងឯងចង់ទៅអង្គការតោះតែសុំឯកសារពីខាងអពុកអូនបងមិនសិនអូនចង់ទៅណាណាគាត់ប្រាប់បងថាប៉ាអូនឯងនៅណាបងតាក់ទងសុំឯកសារដើម្បីឲ្យបងបានទៅអង្គការចុះបងឯងអ្នកបងធ្វើមិនបានឯកសារតើអត់មានឯកសារអង្គការគេអត់ទួលទេហើយសំខាន់អង្គការជួយសម្រាប់ក្មេងកំព្រាតែនេះអូននៅមានប៉ាហើយនៅមានម៉ាក់អញ្ចឹងហើយអូនគឺចាញ់ពីផ្ទះមានទេចាហើយបងចង់ដឹងមូលហេតុនៃការចាញ់ពីផ្ទះប៉ិតប្រកបអញ្ចឹងបើសិនជាអាចមានលេខទូរស័ព្ទប៉ាប្រហែលឲ្យបងបានទេទូរស័ព្ទប៉ាដូចអត់មានទេទូរស័ព្ទនឹងខូចបាត់ហ្នឹងតែនឹងស្គាល់ផ្លូវទៅផ្ទះជួស្គាល់ផ្ទះជួលប៉ានៅស្គាល់ផ្ទះជួលប៉ានៅណាយើងចង់បានលេខទូរស័ព្ទដើម្បីយើងតាក់ទងសួរគាត់ផ្ទាល់អញ្ចឹងប៉ាឈ្មោះអីអាយប្រាប់ឈ្មោះប៉ាទីបានទេប៉ាឈ្មោះចិនហ្នឹងតែមិនតែឈ្មោះម៉ាក់ហៅឥឡូវអូនឲ្យតើអូនឯងស្គាល់ឈ្មោះអីដែរជារួមអបគេហៅខ្រៅអញ្ចឹងប៉ាខ្ញុំលក់ចាក់ខ្វាយលក់ចាក់ខ្វាយលក់ចាក់ខ្វាយនៅផ្សារណាផ្សារតូចផ្សារតូចណោះចាហើយអត់ដឹងឈ្មោះប៉ាខ្លួនឯងចាំមិនថាឈ្មោះចិនណោះឈ្មោះឈ្មោះចិនម៉ាក់ហៅម៉ាក់ហៅខ្លាំងណោះម៉ាក់ហៅតើអូនឯងស្គាល់អត់ចាំអត់អត់ស្គាល់ទៀតប្រិមិត្តចាឈ្មោះអីឈ្មោះអីដឹងទៅគាត់ដឹងតែខ្លួនគាត់ឈ្មោះម៉ៃឈ្មោះពេញគាត់ដឹងទៀតហើយហ្នឹងចាគាត់អ្នកដាក់ខ្លួនគាត់ទៀតចាឈ្មោះអីឈ្មោះពេញឈ្មោះអីឈ្មោះពេញឈ្មោះអីអូនឈ្មោះពេញហ៎ចាឈ្មោះហុងសៀវស៊ីហុងសៀវស៊ីងចាហុងសៀវស៊ីងចាតែមិនហៅនឹកឃើញចាចាអូនកុំព្យាយាមលេអាប្រាប់បងការប៉ិតដើម្បីបងរកដំណោះស្រាយជូនអូនព្រោះពួកបងនេះធ្វើការគឺដើម្បីជួយទៅកាន់អ្នកដែលគាត់មានបញ្ហាណាមិនថាចេញពីផ្ទះឬក៏ពុកម្ដាយបខំធ្វើបាបអ្វីមួយគឺយើងជួយចង់និយាយថាបងជួយលុះដល់តែអូនប្រាប់ការប៉ិតថាមានរឿងអីចំពោះអូនហេតុអីបានអូនចេញពីផ្ទះហេតុអីបានជាអូនអត់ចង់ទៅផ្ទះវិញចាមានអីទេអឺខ្ញុំដូចជាពីតូចមកដូចជាស្អប់អាចង់នៅជាមួយគាត់ចាទៅនៅជាមួយគេរហូតដល់ទៅនៅជាមួយគេចាហើយនៅតែព្យាយាមសិក្សាអត់ដាច់ចង់បោះបង់ទេចាចា
អរគុណច្រើនប្រិមិត្តយើងសួរឥឡូវនេះគឺដូចនិយាយអញ្ចឹងបើសិនជាអាចសុំបើសិនជាប្រិមិត្តបានឬក៏អ្នកណាអាចនឹងតាក់ទងតាមណាបានសាលាបឋមសិក្សាទៅតាក់ទងមេភូមិមេប៉ុស្តិ៍នៅខាងហ្នឹងក៏បានដែរនៅស្ទឹងមានជ័យណាដើម្បីយើងចង់បានលេខទូរស័ព្ទលោកគ្រូឬក៏អ្នកគ្រូដែលបន្ទុកថ្នាក់បងប្អូនស្រីមីហ្មងរៀនថ្នាក់ទី6កវេនថ្ងៃនៅសាលាបឋមសិក្សាមនីក្រែកចាចាអរគុណច្រើនហើយយើងតោះសុំអានខមមិនប្រិមិត្តយើងអីតិចទេចាខាងបងឋានសុជាតិក៏ថាវាមិនដែរប៉ុណ្ណឹងហើយមិនស្គាល់ឈ្មោះចាពូថ្ងៃចាឥឡូវគេយើងសូមប្រកាសសួរលោកពូឈ្មោះថាហុងសៀវសិងចាប្រិមិត្តយើងអត់ទេឈ្មោះគាត់តាចាឈ្មោះគាត់ផ្ទាល់ហុងសៀវសិងចាចាមីហើយតាហ្វឹមសនុមួយទៅពីខាងបងដែលមានឈ្មោះថាខ្លាបៃតងក៏បែរថាសាក់សួរលោកគ្រូអ្នកគ្រូនៅសាលាវិញល្អជាងចាខាងបងឈើនចាន់ស្រីរតគាត់សួរអាយុប៉ុន្មានហើយចាប្អូនស្រីដែរគាត់ឈ្មោះម៉េចនេះអាយុប៉ុន្មានហើយ14ឆ្នាំបងហើយពីបងសុជាតិគាត់ថាវាមិនដែរប៉ុណ្ណឹងហើយមិនស្គាល់ឈ្មោះបងប្អូនប៉ាម៉ាក់ចាហើយបងលើបើបើនេះគាត់ថាកុំខ្លាចនិយាយទៅអូនណ៎ណៃណៃណៃអញនិយាយទៅបងបានអញនិយាយកុំលាក់លៀមកុំលាក់លៀមអីមួយបងបងតែគាត់កំពុងទស្សនាការ live ទាំងអស់នេះគឺ157អ្នកទៅជិត200អ្នកនេះគឺគាត់ស្ទើរតែចង់ជួយផ្ដល់កម្លាំងចិត្តទៅអូនទាំងអស់ហ្មងហើយបើអណៃមានរឿងមានបញ្ហាទុកលំបាកអីណៃអាចប្រាប់ពួកបងបានបងនឹងជួយអណៃហើយនៅពេលដែលបងជួយបានគឺអូនឆាប់បានទៅរៀនវិញអត់ខាតការរៀនបងអូនព្រោះឥឡូវនេះគឺបើសិនជាអូនអត់ប្រាប់បងត្រង់តាក់ទងទៅនឹងរឿងគ្រូសាទេវាជាផលលំបាកសម្រាប់បងអូនគឺអត់រកកន្លែងស្នាក់នៅអត់ទាន់បានហើយមួយទៀតគឺខាតបងការរៀនសូត្ររបស់អូនផ្ទាល់ហ្នឹងហើយណោះឆ្លងការរៀនទៅរៀនបកកែអត់ចាទៅរៀនបកកែអត់សួនបន្តិចសិនចប់លេខ7ចប់លេខ7បកកែស្រឹងអីហ្នឹងរៀនបកកែទៀតប្រិមែនចាអូនមានស្គាល់លេខអ្នកគ្រូប្រចាំថ្នាក់ខ្លួនឯងហ៎អកូនប្រចាំថ្នាក់អចាគាត់ឈ្មោះគ្រូឡុងតែលេខទូរស័ព្ទណែបានសុំគាត់ទេឈ្មោះគ្រូឡុងណោះចាចាឈ្មោះអីគេឡុងទេអខ្ញុំលឺគេហៅគាត់ថាគ្រូឡុងឡុងតែហ្នឹងគ្រូឡុងគាត់ភាពវិជ្ជាអីគេអយីរងគាត់ធ្វើជាគ្រូបរិញ្ញាបត្រចាមុខវិជ្ជាអីខ្មែរគ្រូប្រចាំថ្នាក់អូនហ្មងណោះវិជ្ជាមុខវិជ្ជាខ្មែរឈ្មោះគ្រូឡុងប្រុសណោះស្រីស្រីស្រីចាតោះអញ្ចឹងឥឡូវមានតែក្រុមការងារតាក់ទងនៅខាងក្រៅបន្ថែមទៀតហើយសូមបញ្ជាក់ឡើងវិញការ live ថ្ងៃនេះគឺយើងចង់មករកឥឡូវបើសិនជាបងអូនស្រីអត់បានឲ្យដំណឹងលេខទូរស័ព្ទទៅកាន់ឪពុកទេបើសិនជាលោកឪពុកបានឃើញនៅក្នុងការ live នេះសូមជួយតាក់ទងមកខាងស្ថានីយ៍វិញឬក៏ប្រិមិត្តណាដែលជាញាតិជិតខាងរបស់បងអូនស្រីមីដែលធ្លាប់ឃើញធ្លាប់ស្គាល់ថាបងអូនស្រីនោះនៅម្ដុំណាហើយមានដឹងរឿងរ៉ាវអីតាក់ទងនឹងបងអូនស្រីមីជួយផ្ដល់មកកាន់វិទ្យុវិញផងដើម្បីយើងធ្វើការចាបន្តសាច់រឿងហ្នឹងដើម្បីរកកន្លែងដើម្បីឲ្យគាត់ស្នាក់នៅឲ្យពិតប្រាកដនឹងបានរៀនសូត្រវិញចាអរគុណច្រើនតោះអញ្ចឹងយើងសូមបញ្ចប់ការ live ធំប៉ុណ្ណឹងចុះទស្សនាការ live នៅក្នុង page ABC FB ចាបើបានស្គាល់ឬក៏មិនបានជួយ share បន្តផងដើម្បីឲ្យយើងនឹងគឺបានរកសាច់ញាតិរបស់ពុកម្ដាយបងប្អូនស្រីឃើញព្រោះមើលតែបងប្អូនស្រីក៏គាត់មានរឿងលាក់មួយពួកយើងដែរតែយើងក៏អត់ធៀបបខំគាត់ដែរប្រហែលជាគាត់មានបញ្ហារបស់គាត់ហើយបានក៏អត់ព្រមប្រាប់ពួកយើងឥឡូវយើងនឹងព្យាយាមចាស់ស៊ូនាំអូនៅខាងក្រៅជាបន្តទៀតប្រិមិត្តឲ្យសូមបញ្ជាក់ម្ដងទៀតបើសិនជាលោកគ្រូអ្នកគ្រូដែលស្គាល់បងប្អូនស្រីមីឬក៏មិត្តភក្តិរបស់ស្រីមីបានឃើញជួយតាក់ទងមកស្ថានីយ៍វិទ្យុបន្តិចព្រោះស៊ូនាំគាត់អីក៏បានដែរព្រោះគាត់អត់ចំណាំលេខទូរស័ព្ទទាំងអស់ណាប្រិមិត្តអរគុណច្រើនសម្រាប់ការតាមដានទស្សនារបស់ប្រិមិត្តនៅក្នុងផេក ABC FB យើងសូមសម្រាប់លាត្រឹមប៉ុណ្ណឹងដើម្បីអរគុណនៅក្នុងវិទ្យុវិញចាអរគុណសូមជម្រាបលាប្រិមិត្តនៅក្នុងផេកអរគុណដល់អ្នកឧបត្ថម្ភកម្មវិធីនៅវេលាម៉ោងនេះដែលនាំមកជូនដោយកងហ្វូឡុងដីឡូម៉ា59និងប្រិមិត្តស៊ីនរ៉ាហ្វអយ